All I got from the United Nations was an escalator that on the way up stopped right in the middle. លោកដូណាល់ត្រាំទាមទារឲ្យមានការស៊ើបអង្កេតលើឧបទ្ទវហេតុគាំងចន្ទាយន្តម៉ាស៊ីនសម្រាប់អានអត្ថបទគាំងនិងប្រព័ន្ធសម្លេងខុសប្រក្រតីពេលទៅអង្គការសហប្រជាជាតិកាលពីថ្ងៃពុធទី24ខែកញ្ញាលោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកបានទាមទារឲ្យមានការស៊ើបអង្កេតទៅលើអ្វីដែលលោកហៅថាការយាយីរំខានផ្ទួនគ្នា3ដងឧបទ្ទវហេតុរំខានទាំងនោះមានដូចជាចន្ទាយន្តគាំងម៉ាស៊ីនសម្រាប់អានអត្ថបទគាំងនិងប្រព័ន្ធសម្លេងមានបញ្ហាខុសប្រក្រតីនៅពេលដែលលោកឡើងថ្លែងសន្ទរកថានៅអង្គការសហប្រជាជាតិខណៈដែលអង្គការសហប្រជាជាតិអះអាងថាឧបទ្ទវហេតុនោះគឺជារឿងចៃដន្យលោកដូណាល់ត្រាំបានអះអាងថាវាមិនមែនជារឿងចៃដន្យទេនិងស្នើឲ្យមានការចាប់ខ្លួនមនុស្សព្រមទាំងអះអាងថាភ្នាក់ងារសម្ងាត់កំពុងតែស៊ើបអង្កេតទៅលើរឿងនេះលោកដូណាល់ត្រាំបានសរសេរនៅលើបណ្ដាញសង្គម Truth Social ថានេះមិនមែនជារឿងចៃដន្យទេនេះគឺជាការយាយីរំខាន3ដងនៅឯអង្គការសហប្រជាជាតិពួកគេគួរតែខ្មាស់ខ្លួនឯងលោកដូណាល់ត្រាំក៏បានបន្ថែមថាខ្ញុំកំពុងផ្ញើសេចក្តីចម្លងនៃលិខិតនេះទៅកាន់អគ្គលេខាធិការអង្គការសហប្រជាជាតិហើយខ្ញុំទាមទារឲ្យមានការស៊ើបអង្កេតភ្លាមៗសូមបញ្ជាក់ថាវីដេអូឃ្លីបដែលត្រូវបានចែករំលែកនៅលើបណ្ដាញសង្គមបានបង្ហាញថាក្រោយលោកស្រី Melania និងប្រធានាធិបតីវ័យ79ឆ្នាំលោកដូណាល់ត្រាំបានបោះជំហានឡើងចន្ទាយន្តនៅទីស្នាក់ការអង្គការសហប្រជាជាតិកាលពីថ្ងៃអង្គារបានបន្តិចចន្ទាយន្តក្រោយមកក៏បានគាំងដែលធ្វើឲ្យអ្នកទាំងពីរក៏ដូចជាគណៈប្រតិភូបង្ខំចិត្តដើរឡើងយ៉ាងណាក៏ដោយអ្នកនាំពាក្យអង្គការសហប្រជាជាតិកាលពីថ្ងៃអង្គារបានចេញសេចក្តីថ្លែងការណ៍មួយដើម្បីឆ្លើយតបទៅនឹងបញ្ហានេះដោយបានអះអាងថាក្រុមការងារម្នាក់ក្នុងចំណោមគណៈប្រតិភូសហរដ្ឋអាមេរិកបានប៉ះទៅលើប្រព័ន្ធសុវត្ថិភាពរបស់ចន្ទាយន្តដោយអចេតនាទើបចន្ទាយន្តគាំងយ៉ាងដូចនេះ